បាទសរុបជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទតាហេងធីវីបានស្ដាប់ក្នុងអាស្រមរបស់តាសុតដែលស្ថិតនៅក្នុងខេត្តកំពង់ស្នាំងស្រុកៀបអៀងបាទយើងមកមើលទិដ្ឋភាពពួកបងបងជាងកំពុងតែធ្វើប្រព័ន្ធទឹកនៅជុំវិញអាស្រមតាសុតនេះផ្ទាល់តែម្ដងបច្ចុប្បន្នភាពនេះគឺបានធ្វើឡើងដោយមានមហាហ្វុតបលសាត់យើងចូលរួមចំណុះជើងវត្តបាទច្រើនគួរសមបងប្អូនថ្ងៃនេះបាទបាល់ឡាយនេះគឺសម្រាប់បានរហូតដល់ 60% ហើយបាទមកជុំវិញវត្តតែម្ដងបងប្អូនគឺឃើញថាបងបងជាងគាត់មានញឹកមែនទែនក្នុងការសាងសង់ដើម្បីសម្រាប់ការងារនេះឲ្យបានឆាប់រហ័សមានញឹកណាស់ប្រមាណបងអូនអើយឲ្យពុតបោសាត់យើងហ្នឹងក៏ថ្ងៃនេះក៏ច្រើនគួរសមច្រើនមិញរត់តែច្រើនទៀតប្រមាណបងអូនដីនេះល្អបងបងប្អូនដីនេះល្បាប់ខ្សាច់ល្អមែនតើហើយយើងដើរទៅមុខតិចទៅតទៀតទៅសម្បីមើលបងប្អូនជាងជីបងជាងជាងទឹកបានសម្រាប់កាំងងារទិដ្ឋភាពទាំងអស់នេះខ្ញុំបាទកាហ៊ីង TV កំពុងតែស្ថិតនៅក្នុងអាស្រមតាសុតហើយក៏បានផ្ដិតយកទិដ្ឋភាពទាំងស្រុងចែកជូនពុកម៉ែបងប្អូនទស្សនាហើយកុំភ្លេចជួយ Subscribe Channel របស់ខ្ញុំបាទកាហ៊ីង TV ផងដែរដើម្បីដឹងពីព័ត៌មានថ្មីៗដែលតាក់ទងទៅនឹងអាស្រមរបស់តាសុតហើយថ្ងៃនេះមិនដឹងថាព្រះអង្គទេវៈព្រះអង្គច័ន្ទមណីនិមន្តមកប្រព្រំដែរឬទេអត់គាត់ដឹងទេប៉ុន្តែប្រហែលជាព្រះអង្គមិនដែរចោលពុទ្ធបរិស័ទទេប្រហែលជាអាចនឹងមកប្រព្រំគឺមហាពុទ្ធបរិស័ទច្រើនគួរសមច្រើនបងអូនជាងចែកប្រឡោះគ្នាសង្ឃថា5m1 មកម្នាក់5ម៉ាក់វារួមទៅចែកប្រឡោះគ្នាម្នាក់5m 5m អញ្ចឹងឃើញការងារលឿនបងប្អូនលឿនហើយបងខាងជូនកបោនោះគឺហត់តិចហើយប្រសាជាងរៀបច្រើនអ្នកជូនមួយផ្នែកខាងជូននោះគឺជូនក៏មិនឲ្យអាចអន់យឺតយ៉ាវដែរបងប្អូនគឺដាក់មកដាក់ឲ្យតន់ជាងរៀបផងឯបងជាងយើងស្រួលទៅពេលចឹងលឿនបងប្អូនការងារចែកគ្នាដាច់ដាច់ចឹងលឿនមែនតើអត់ស្ទះទេចឹងមកជុំវិញវត្តមកជុំវិញអាស្រមហ្នឹងគឺដូចជាមិនជាចំណាយពេលយូរប៉ុន្មានទេគឺរហ័សវារួមទៅគឺព្រះអង្គតែងតែព្យាយាមធ្វើឲ្យដែររហ័សយើងទៅមើលការងារដែលពួកគាត់បានសម្រេចហើយណាហើយ 100% អានេះខាងនេះគឺនៅបោកមួយទៀតបងប្អូនគឺអត់ទាន់ហើយទេគឺធ
ធ្វើជាចង្អោទឹកហ្នឹងវាស្ពស់បងអូនស្ពស់តិចព្រោះជាងផ្លូវណាយើងមើលទៅខាងនេះវាស្ពស់ជាងផ្លូវខាងនេះវាទាបជាងប្រហែលជាត្រូវចាក់បំពេញទៀតក៏ថាបានដែរយើងអត់ដឹងទេតែយើងទៅមើលជាក់ស្ដែងសិនចាំពីរាល់តែកម្មភាពអាប់ដេតទៀតចាំខ្ញុំអាប់ដេតចែកជូនពួកម៉ែបងប្អូនតទៀតបាទគឺដល់ចុងដីតែម្ដងហើយខាងក្រោយនោះគឺជាមហាកតមហាអីច្រើនទៀតប៉ុន្តែយើងមិនបាច់ទៅដឹកចូលទឹកខាងក្នុងទេដោយសារតែជាកន្លែងដែលហាមគាត់ចឹងណាបងប្អូនបងប្អូនយើងមើលតែកន្លែងដែលយើងធ្វើទៅបាទឥឡូវវីដេអូយើងអត់មានអីទេក៏សូមជុំអូនកាយគោរពលាបម៉ែបងប្អូនតែតាមនេះរាល់ការអាប់ដេតនៅក្នុងអាស្រមតសុតនេះខ្ញុំនឹងព្យាយាមផ្តិតយកទិដ្ឋភាពថ្មីៗដើម្បីចែកជូនពុកម៉ែបងប្អូនទស្សនាក៏ដូចជាបានដឹងនៅដំណឹងពីព្រះអង្គចន្ទមនីផងដែរបាទខ្ញុំបាទតាហ៊ីង TV ពេលនេះសូមជម្រាបលាពុកម៉ែបងប្អូនទៅត្រឹមនេះសិនហើយជួបគ្នានៅវីដេអូក្រោយទៀត